តែសួស្តីអ្នកទាំងអស់គ្នាគ្នាមុននឹងចូលទៅតាមដានទស្សនាវីដេអូរបស់ខ្ញុំអ្នកនរគ្នាខ្ញុំសូម promote តិចបើសិនជាគ្នាយើងត្រូវការដូចប្របែកក៏ដូចជាសំដៃលេងហ្គេមហើយនឹងដង្ហាលតិចបាទកាសអីហ្នឹងគ្នាយើងកុំភ្លេចតាក់ទងខ្ញុំដែរហើយក៏ Telegram ខ្ញុំនឹងដាក់ក្រោម description នៅខាងក្រោមហ្នឹងនេះយើងចង់ join ទៅ join មកទាំងអស់គ្នាមកហើយមានចម្ងល់អីអាចសួរនៅក្នុងក្រុមហ្នឹងបានខ្ញុំនឹងជជែកវែកញែកទាំងអស់គ្នាហើយសម្រាប់គ្នាយើងដែលចង់បានអីហ្នឹងហើយទៅ Telegram join ក្រុមក៏ដូចជា chat មកខ្ញុំផ្ទាល់ណាអ្នកនរគ្នាតាអរគុណយ៉ាអឺខ្ញុំខានចេញវីដេអូយូរហើយគ្នាយើងដោយសារតែមិនសូវជាបានលេង PUBG ទេអឺសម្រាប់គ្នាយើងដែលគាត់ចង់សួរចម្ងល់ណាមានបងប្រុសឥឡូវសុំហៅប្អូនប្រុសចុះមិនដឹងថាគាត់អាយុប្រហែលប៉ុន្មានទេគាត់ comment នៅក្នុងវីដេអូអឺនៅក្នុង YouTube របស់ខ្ញុំគាត់និយាយថានៅពេលដែលគាត់ scope អឺ scope របស់គាត់គឺឡើងលើថាដល់ពេល scope ទៅវាឡើងលើចេះអញ្ចឹងបញ្ហាហ្នឹងតកតងជាមួយនឹង setting របស់យើងផងក៏ដូចជាកន្លែងកំណត់ setting របស់យើងផងកន្លែងនេះជាដើមតែយើងកន្លែងហ្នឹងនៅពេលដែលយើងសេរីវាត្រូវវាតាមលំដាប់លំដោយដែលយើងត្រូវការដូចដូចអញ្ចេះអីឧទាហរណ៍កន្លែងនេះ scope នេះវាមកឡើងហ្នឹងហើយពេលខ្លះបងប្អូនយើង setting គាត់ខុសទៅគាត់ scope ទៅកាក់ឡើងលើអញ្ចឹងទៅអឺវីដេអូនេះខ្ញុំអត់និយាយអីច្រើនទេហើយអ្នកដែលមិនចូលចិត្តខ្ញុំក៏អស់ចេញទៅអ្នកដែលគាត់ចូលចិត្តខ្ញុំគាត់មើលទៅហើយឥឡូវគឺមានការអ្នកមិនចូលចិត្តខ្ញុំច្រើនណាបាទគឺខ្ញុំអត់អត់ដែលខ្វល់ទេគ្នាយើងដោយសារតែខ្ញុំស៊ីបាយតេសខ្ញុំទេហ្នឹងហើយហើយខ្ញុំនឹងតេស្តគុណមើលមួយមួយសម្រាប់គ្នាយើងគុណ6ដល់ red dot red dot ដល់គុណ6គុណ4គុណ3អញ្ចឹងទៅគុណ2អញ្ចឹងទៅសម្រាប់គ្នាយើងហើយថ្ងៃនេះក៏មកចែក setting គ្នាយើងផងដែរសម្រាប់គ្នាយើងដែលគាត់អឺត្រូវការ setting មកខ្ញុំណាមិន setting ខ្ញុំមិនវាមិនខ្លាំងទេបងគាត់ថាអាចនឹងបាញ់បានអ្នកនរគ្នាហើយមិនអឺជាបញ្ហាទេសម្រាប់គ្នាយើងដែលរៀនលេងដំបងដំបងដាក់ gyro អី gyro តិចតិចបានហើយមិនបាច់ gyro អីខ្លាំងទេហើយបញ្ហាដែល scope អីហ្នឹងគឺតាក់ទងនៅកន្លែងហ្នឹងហើយកន្លែង setting នេះបើសិនជាឧទាហរណ៍ឥឡូវខ្ញុំឧទាហរណ៍មើលមួយកន្លែងនេះដូចជាវាមានពីរជំរើសសម្រាប់គ្នាយើងមាន AS ឧទាហរណ៍ណាឧទាហរណ៍ឥឡូវខ្ញុំបើក gyro វារបៀបថាតិចចុះសម្រាប់គ្នាយើង gyro តិចគ្នាយើងដែលអឺអានេះខ្ញុំគ្រាន់តែឧទាហរណ៍ទេបាទ gyro ណាគ្នាយើងនេះឧទាហរណ៍ gyro តិចតិចដល់ពេលដែល scope ទៅវានេះហើយបាញ់អត់ទៅទេឃើញទេតើយើង scope បានវាអង្គើទូរស័ព្ទទៅវាតាមតម្រងដែលយើងត្រូវបានតែបើសិនជាយើងអត់ scope ឃើញទេវាវាវាអឺវាវាវាយឺតនិយាយទៅវាយឺតដល់ពេលយើង scope ទៅវាឡើងលើឃើញទេជួនកាលមកពីដៃយើងផងឬមួយក៏តាក់ទងជាមួយនឹង setting ផងនៅពេលដែលគ្នាយើងសេរីត្រូវយ៉ាសេរីត្រូវ scope កន្លែងណាបាញ់កន្លែងហ្នឹងបាទវាអត់មានអីជាបញ្ហាទេឧទាហរណ៍កន្លែងនេះដល់ពេលយើងទាញអត់មកទេពេល scope មកហេដូចចឹង scope វាមកធម្មតាទេនៅពេលដែលយើងសេរីរៀនលេងដំបូងគ្នាយើងអាចដាក់ត្រឹមអឺ gyro អីត្រឹម100ឬមួយក៏100ជាងអីចឹងចឹងទៅគ្នាយើងដាក់100ជាងទៅនេះយើងរៀនលេងដំបូងមិនបាច់ចាំទៅដាក់ដល់3 400អ្នកដែលគេចេះលេងអីនេះទេឃើញទេប៉ុណ្នេះបានហើយតែប៉ុណ្ណឹងបាទគ្នាយើងមិនចាំទៅដាក់អីច្រើនម្លេះដាក់ច្រើនពេកជួនកាលគ្នាយើងវល់វិញវល់អីវល់អាអារឿង gyro ហ្នឹងវល់អារឿង gyro ហ្នឹងផងវល់អា setting បាញ់កើតផងងាងជាក្បាលជួនកាលខឹងខឹងទូរស័ព្ទដាក់មិនត្រូវសោះឥឡូវយើងកុំឲ្យខាតពេលវេលាច្រើនឥឡូវយើងទៅតេស្ត bot ទៅបាទយើងចូលតេស្ត bot អីធម្មតាណាធម្មតាជាទូទៅគឺនៅកន្លែងហ្នឹងមានកន្លែង training សម្រាប់យើងតេស្តហើយនៅកន្លែងនេះចឹងខ្ញុំលេង gyro ដែលខ្ញុំត្រូវដាក់មិញដូចជាប្រហែល100ជាងមិញ ហ្នឹងហើយឃើញ scope មកវាមកជាប់មកឃើញ scope មកចំធម្មតាឃើញ scope មកចំធម្មតាទេគ្នាអឺមានអីជាបញ្ហាវាអត់បញ្ហាទេសម្រាប់គ្នាយើងគាត់ថានៅពេលយើងរៀនដំបូងទៅវាអាចជារោដែលយើងលេងហ្នឹងគឺវាអត់តន់ស្រឹកដៃអាចនឹងវាមានបញ្ហាតិចតែសម្រាប់ដល់ពេលដែលយើង scope យើងកន្លែងចេះវាយ៉ាងលឿនដោយសារតែកន្លែង gyro scope gyro setting អីវាតម្រូវឲ្យយើងសេរីឲ្យត្រូវតាមទម្រង់ដៃរបស់យើងឧទាហរណ៍កន្លែងនេះអញ្ចឹងទៅយើងបាញ់អញ្ចឹងវាអត់នេះទេឃើញយឺតអាយឺតខ្លាំងបើយើង scope ឃើញទេយើងក៏លេងទូរស័ព្ទតាមបន្តិចទេឃើញទេដោយសារតែ gyroscope យើងដាក់វាច្រើនដូចជា200 300អញ្ចឹងទៅឥឡូវឧទាហរណ៍មួយមិនឧទាហរណ៍ខ្ញុំបើកឲ្យមើលហ្មងបើកឲ្យមើលយើងដាក់ត្រឹមអឺមិញហ្នឹងមិញ350ឥឡូវខ្ញុំតម្លើងវា400មក400ឃើញទេអាហ្នឹងតិចតិចទេឃើញអត់ដោយសារតែខ្ញុំវាចេះប្រើអាអារបៀបថា gyro ប្រហែលក៏ខ្ញុំចេះលេងសម្រាប់គ្នាយើងអត់ចេះលេងគឺពិបាកហើយមកคลิกមកคลิกមកដល់ពេលយើងសេរីត្រូវមកคลิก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 មកប៉ុណ្ណឹងមកដល់ពេលយើងរៀនលេងយើងដាក់ត្រឹម100ឬមួយក៏200ទៅដបងដបងហើយបើអ្នកចេះលេងហើយអ្នកចេះលេងហើយយើងមិនបាច់ទៅដាក់អីច្រើនកំណត់ដែលយើងត្រូវចង់បានប៉ុណ្ណាអីប៉ុណ្ណាហ្នឹងមកវារួចបាត់ហើយហើយដែលខ្ញុំនិយាយដដែលដដែលដដែលអញ្ចឹងបើសិនជាគ្នាយើងអ្នកដែលមើលខ្ញុំចូលចិត្តខ្ញុំក៏មើលទៅមិនចូលចិត្តខ្ញុំក៏អត់ទៅខ្ញុំអត់ថាយទេសម្រាប់ Gyro បើសិនជាគ្នាយើងចង់បាន setting របស់ខ្ញុំក៏អាចយកទៅលេងបានបាទអត់ជាបញ្ហាទេសម្រាប់ខ្ញុំរបស់ខ្ញុំស្រួលលេងសំខាន់ថាទូរស័ព្ទរបស់គ្នាយើងពិបាកឬមួយក៏ស្រួលចឹងណា OK អត់មានអីច្រើនទេគ្នាយើងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់បញ្យលប្រាប់គ្នាយើងបើសិនជាគ្នាយើងចង់អឺចង់បានបើសិនជាគ្នាយើងត្រូវការ setting អីយក setting ខ្ញុំទៅលេងអាចមើលបានណាគ្នាយើងអឺអាចដូចខ្ញុំបញ្ជាក់អញ្ចឹងបើសិនជាអត់សូវច្បាស់អីគ្នាយើងអាចសួរខ្ញុំបន្ថែមកន្លែងនេះយើងដាក់ត្រឹម300បន្ថយបើសិនជាដាក់មកវាចេញ400អញ្ចឹងគ្នាយើងចង់បន្ថយប៉ុន្មានឧទាហរណ៍ប៉ុណ្ណាប៉ុណ្ណេះយើងគ្រាន់តម្លើងឲ្យលើបន្ថយឲ្យលើអញ្ចឹងទេមិញខ្ញុំ350អញ្ចឹងយើងដាក់ប៉ុណ្្នឹងក៏បានឬមួយក៏លើសនឹងក៏បានអីចឹងសម្រាប់គ្នាយើងដែលលេងប៉ុណ្ណាប៉ុណ្ណាអញ្ចឹងអានេះខាង code setting គ្នាយើង code setting ហើយមួយទៀតគ្នាយើង copy screenshot ទុកទៅហើយដាក់ភ្លាមភ្លាមទៅកុំទុកយូរពេកតែទុកយូរពេកវាអាចនឹងសេះអានសេះអញ្ចឹងណាហើយកន្លែងនេះដែលខ្ញុំត្រូវថាឲ្យគ្នាយើងសេរីបាទគ្នាយើងសេរីតាមនឹងឲ្យអស់មក scope ស្អីស្អីស្អីដែលតាក់ទងនឹងដែលថា scope ឡើងលើ scope ឡើងលើហ្នឹងហ្នឹងហើយវាអាចតាក់ទងកន្លែងហ្នឹងក៏ថាបានដែរគ្នាយើងខ្ញុំអត់សូវច្បាស់ទេអារឿង scope ឡើងលើដែលខ្ញុំនិយាយអញ្ចឹងទី1កន្លែងហ្នឹងទី2គឺ setting របស់យើងហើយទី3គឺទូរស័ព្ទរបស់យើងអ្នកដែលលេងទូរស័ព្ទអឺលេង PUBG បានគឺសិតតែទូរស័ព្ទពួកគាត់ល្អល្អហើយក៏ប៉ុន្តែគាត់ខ្វះតិចទៅក្នុងការលេងអញ្ចឹងណាអញ្ចឹងនេះយើងអាចសេរីតាមនឹងបានអត់មានជាបញ្ហាអីទេសម្រាប់គ្នាយើងដែលគាត់ពិបាកនៅក្នុងការសេរី setting អញ្ចឹងណាហើយខ្ញុំក៏មិនចេះដឹងអីច្រើនណាស់ណាសម្រាប់ PUBG ដែរព្រោះថាអ្វីដែលខ្ញុំដឹងអ្វីដែលខ្ញុំប្រាប់អឺយល់ប៉ុណ្ណាខ្ញុំប្រាប់ប៉ុណ្្នឹងសម្រាប់គ្នាយើងណា ហើយដូចនិយាយដដែលដដែលអញ្ចឹងបើសិនជាគ្នាយើងមិនត្រូវការវាថាស្អប់កពើមខ្ញុំគ្នាអាចអស់ម្លងទៅហ្នឹងហើយមិនទៅឌៀលគេមិនទៅនេះទេក្មួយគេស៊ីបាយផ្ទះគេទេខ្ញុំនិយាយអញ្ចឹងព្រោះឥឡូវមានអ្នកស្អប់ខ្ញុំច្រើនយ៉ាងគ្នាយើងគេថាខ្ញុំលេងវាថាលេងហេកណាហេកស្អីមនុស្សទេ level ឡើង100លើឯងនេះយើងហេកស្អីអត់យល់នេះយើងមើល YouTube ខ្ញុំមកយ៉យខ្ញុំ live ឲ្យផងអីផងណាខ្ញុំហេកតាមពិតពួកនឹងច្រឡំអញ្ចឹងណានេះយើងពួកនឹងច្រឡំហើយខ្ញុំរើស member មកខុសអញ្ចឹង member គាត់ដាក់ hack លេងដាក់ file អីចឹងទៅវាស្អុយឈ្មោះដល់ខ្ញុំអញ្ចឹងទៅអញ្ចឹងកន្លែងហ្នឹងគ្នាយើងគួរតែយល់ហើយអត់មានណាគេថាយក member មករបៀបថាអឺត្រូវ100%ល្អ100%ពេលយកពួកគាត់មកបាញ់អំយកពួកគាត់មកបាញ់ខ្លាំងអីចឹងទៅហើយជួនកាលយើងមានទៅឲ្យតែបាញ់ខ្លាំងចេះយើងយកមកបាញ់ជាមួយហើយហើយណាគេដឹងថាយើងគេដាក់ hack អីអីអីអាណាដឹងបើគាត់ដាក់ hack ទៅទូរស័ព្ទគាត់ហើយយើងអ្នកលេងជាមួយយើងដឹងថាប្រូនេះបាញ់ខ្លាំងបាញ់ល្អចេះមួយជាមួយយើងឲ្យលេងដល់ពេលអញ្ចឹងទៅវាមានរឿងអាស្រូវមួយចំនួនអញ្ចឹងមកខ្ញុំរៀងផ្អាក PUBG ឥឡូវខ្ញុំចាប់ផ្ដើម down មកតែខ្ញុំអត់បាញ់ស្អីញញ៉ៃមួយគេទេខ្ញុំលេងតែរែងអីធម្មតាធម្មតាទេខ្ញុំអត់មានទៅបាញ់ស្អី scream ឆ្កួតយកស្អីទៀតទេខ្ញុំលេងបាញ់ហើយហើយក៏ខ្ញុំ team ក៏ខ្ញុំលេងកាន់ដែរគ្នាយើងសុំចូល team សុំចូលអីខ្ញុំអត់យកទេគ្នាយើងមិនមែនថាមិនមែនថាមិនយកមកអីទេខ្ញុំអត់ទទួល team ទទួលអីទេហើយរឿងអីមួយចំនួនបើសិនជាមានប៉ះពាល់ទៀតខ្ញុំនឹងអឺមានប៉ះពាល់ដល់ខ្ញុំទៀតខ្ញុំនឹងផុសនៅក្នុង YouTube ដូចជា page របស់ខ្ញុំហ្នឹងហើយហើយខ្ញុំយ៉ាខ្ញុំក៏ជាមនុស្សអ្នកនរគេក៏ជាមនុស្សគួរតែយល់ហើយគេឌីលយើងគេថាយើងចេះមួយចុះមួយបាទទាំងដែលយើងមិនដឹងខ្យល់អីចឹងណាហើយផ្ដាំទៅអឺអ្នកដែលថាខ្ញុំអ្នកដែលមើលងាយខ្ញុំហ្នឹងហើយមានប្រប៉ុនខ្ញុំនៅធ្វើបានប្រប៉ុនខ្ញុំនៅហ្នឹងហើយអឺវីដេអូនេះមានតែប៉ុណ្្នឹងនេះក៏អរគុណច្រើនអ្នកនរគ្នាសម្រាប់ការតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយគ្នាយើងបើសិនជាត្រូវការដង្ហាលតិចលេងហ្គេមកុំឲ្យក្តៅណាតាក់តាក់តាក់អីនេះយើងអាចជួយទិញខ្ញុំផងហើយក៏ដូចជាសំដៃដោយបំបែកអីចឹងទៅគ្នាយើងជួយទិញជួយអីផងបាទហើយខ្ញុំនឹងមានពេលវេលាខ្ញុំនឹងធ្វើវីដេអូប្រាប់ setting ក៏ដូចជាការបាញ់តម្លាក់ចូល YouTube បានច្រើនសម្រាប់ឲ្យគ្នាយើងតាមដានទស្សនាក៏ដូចជាមានចម្ងល់អីត្រូវសួរខ្ញុំអីចឹងណាតែអរគុណច្រើនអ្នកនរគ្នាបាយបាយជំរាបជួបគ្នានៅវីដេអូក្រោយបាយ។